នេះគឺ Flip 4ដែលខ្ញុំទៅទៅទិញបានពី HI យើងមើលទៅគឺវាអត់ស្អាតទេតែសំឡេងវានៅអែមដែរតែបញ្ហានេះគឺវាខូចថ្មហើយសូម្បីតែសាំងសាកវាអត់សាកវាក៏ខូចដែរអានេះគឺថ្មដែលខ្ញុំទិញកំងពីចិនមកតែមិនចំពោះគ្រឿងបន្លាស់វានេះខ្ញុំមិនដឹងថារកពីណាទេក្រៅពីកំងពីចិនមកខ្ញុំដឹងថានៅខ្មែរក៏គេមានលក់ដែរតែយើងអត់សូវដឹងពីទីកន្លែងដែលវាលក់ហ្នឹងចំពោះថ្មវិញគឺបែបមិនដឹងវាមានរឿងស្បែកទេចំពោះ speaker ផ្សេងផ្សេងៗដែលយើងទិញប្រើទូទៅហ្នឹងគឺថ្មវារៀងមូលទេដំបូងខ្ញុំគិតថាយកមកកែដាក់នឹងនេះតែដាក់ទៅអត់កើតព្រោះមួយនេះគឺទីតាំងដែលប្រឡោះដែលវាដាក់ហ្នឹងគឺអត់ចូលហើយវាស្បែកអញ្ចឹងក៏សម្រាប់ចិត្តតែកំងពីនោះមកហ្មងទៅបាទឥឡូវធ្វើការដោះស្បកវាចេញដើម្បីយកថ្មថ្មីហ្នឹងដាក់ចូលនេះគឺជាកន្លែងដែលដាក់ថ្មថ្មីចូលចំណែកថ្មចាស់វានេះខ្ញុំឆ្កឹះចោលបានដែរព្រោះវាប៉ោងហើយអត់កាន់ថ្មតែប៉ុន្តែការដោះដូរដូចជាមានអីពិបាកទេគ្រាន់តែដាក់ថ្មហ្នឹងឲ្យត្រូវកន្លែងវាទៅហើយបន្ទាប់មកយើងកឹបវាចូលអឺជាមួយនឹងម៉ាស៊ីនវាទៅគឺប៉ុណ្្នឹងទៅOK ហើយទៅវាដាក់ថ្មចូលមកយើងបិទវាចូលវិញក្រឹបហើយសេរីវាឲ្យត្រូវកលៈវាហ្នឹងទៅOK ឥឡូវដល់វគ្គដែលយើងតេស្តសំឡេងវាដែលចង់ដឹងថាវានឹងនៅគ្រូអត់ ស្ទឹងចាស់ព្រែកលួងទ្រូងជាប់ចូលឆក់ ចំពោះសំឡេងហ្នឹងគឺទទួលយកបានទេហើយសំណាញ់ហ្នឹងយើងខ្ញុំទៅដល់លាងទឹកស្អាតណាOK។